សួស្តីបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះបងប្អូននឹងមកសិក្សាអំពីវេយ្យាករណ៍មួយទៀតគឺមានឈ្មោះថា present simple បើភាសាខ្មែរយើងគឺយើងសិក្សាអំពីបច្ចុប្បន្នកាលបាទប៉ុន្តែនៅក្នុងភាសាអង់គ្លេសគឺយើងបែងចែកជាច្រើនបច្ចុប្បន្នកាលធម្មតាបច្ចុប្បន្នកាលកំពុងតែកើតឡើងឬមួយក៏ដែលគេហៅថាកំពុងតែបន្តឬមួយក៏បច្ចុប្បន្នកាលសម្បូរកាលអីចឹងទៅប៉ុន្តែគ្រូលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាសូមកុំបកប្រែដោយសារនេះគឺជាចំណងជើងនៃវេយ្យាករណ៍ទេតែគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងអំពីការប្រើប្រាស់របស់វាតើគេប្រើប្រាស់វាដើម្បីយកទៅនិយាយអំពីអ្វីចឹងនៅក្នុងមេរៀនថ្ងៃនេះគឺយើងនឹងសិក្សាអំពី basic ទេគឺមូលដ្ឋានកម្រិតដំបូងដើម្បីស្គាល់ present simple ច្បាស់ហ្នឹងថាតើបងប្អូនត្រូវតែដឹងអ្វីមុនគេកាលណាតែយើងអត់ដឹងអំពីមូលដ្ឋានរបស់វាទេយើងទៅរៀនអំពីវាសុទ្ធតែម្ដងគឺយើងរៀនអត់តាន់ទេតោះឥឡូវគ្រូមានឧទាហរណ៍ឲ្យបងប្អូនមួយអញ្ចឹងបងប្អូនមើលទាំងអស់គ្នាណា example My father drive a car My father drive a car ឪពុករបស់ខ្ញុំបើកឡានអូខេអញ្ចឹងបងប្អូនមើលទាំងអស់គ្នាគ្រូដកឃ្លានៅក្នុងល្បះមួយនេះអញ្ចឹងគ្រូដាក់ថា my father គ្រូដាក់មួយទៀតគឺ drives គ្រូដាក់មួយទៀតគឺ a car អញ្ចឹងបងប្អូនបែងចែកវាថាតើនៅក្នុង present simple មានទម្រង់ដូចម្ដេចតើ present simple យើងត្រូវដឹងអំពីអ្វីឲ្យច្បាស់អំពីវាអញ្ចឹងដំណាក់កាលទី1បងប្អូនត្រូវដឹងណាដំណាក់កាលទី1 present simple គឺត្រូវតែដឹង subject ដោយដែលយើងបានរៀន subject កន្លងមកហើយគឺយើងធ្លាប់បានរៀនអំពី subject ដែលវាកើតឡើងអំពី noun ឬមួយក៏ noun phrase ហើយ subject មួយទៀតគឺជា subject pronoun ដែលជា subject call គឺបងប្អូនដឹងថាមានចំនួន7 I you we they he she it បន្តិចទៀតបងប្អូននឹងទៅសិក្សាអំពីវាហើយបាទហើយចំណុចទី2ពាក្យ drive គឺបើកបរបើយើងនិយាយគឺវាមានសកម្មភាពកាលណាតែវាមានសកម្មភាពគឺនិយាយអំពីកិរិយាសព្ទហ្នឹងហើយអញ្ចឹងនៅក្នុងប្រយោគហ្នឹងមាន subject មាន verb ហើយចុងក្រោយ a car គឺជា object បាទអញ្ចឹងនៅពេលដែល teacher និយាយអំពីពាក្យថា object បងអូនមើលពាក្យ a car គឺជាឡានគឺសំដៅទៅលើ noun បើភាសាខ្មែរយើងគឺគេនិយាយអំពីនាមចឹងនាមឬមួយក៏កន្សោមនាមនៅពេលដែលវានៅខាងក្រោយកិរិយាសព្ទហ្នឹងវាដើរតួនាទីជា object ហើយ object នេះដែរគឺនៅក្នុងភាសាខ្មែរគឺគេហៅកម្មបទបន្តិចទៀតយើងនឹងទៅសិក្សាលម្អិតបន្ថែមអំពី subject verb ហើយនឹង object តោះជាដំបូងគឺយើងទៅសិក្សាអំពី object នៅក្នុងភាសាខ្មែរគឺប្រធានអញ្ចឹងនៅពេលដែលគេនិយាយពាក្យថា subject សូមបងប្អូនសំដៅទៅដល់អ្វីដែលបងប្អូនបានរៀនហ្នឹងគឺសំដៅទៅដល់ subject pronoun នៅពេលដែលគេនិយាយអំពី subject គឺបងប្អូនត្រូវដឹងណាគឺគេសំដៅទៅដល់ subject pronoun អាចបើភាសាខ្មែរគឺសព្វនាមប្រធាន subject ហ្នឹងគឺវាអាចមាន I you we they he she it បាទហើយមួយទៀតគឺគេអាចនឹងសំដៅទៅដល់ noun or noun phrase noun ហ្នឹងគឺនាមដល់ពេល noun phrase គឺជាកន្សោមនាមអញ្ចឹង teacher បានបកប្រែនៅខាងក្រោយហើយអញ្ចឹងអ្វីទៅជា noun ហើយអ្វីទៅគឺជា noun phrase noun គឺគេសំដៅទៅដល់ឈ្មោះមនុស្សសត្វរុក្ខជាតិទីកន្លែងអីជាដើមដល់ពេល noun phrase គឺ clear ទាំងឡាយណាដែលមាននាមនៅក្នុងនោះអញ្ចឹងនៅក្នុងភាសាខ្មែរបងអូនធ្លាប់បានរៀនខ្លះហើយកន្សោមនាមវាអាចកើតឡើងមកពីគុណនាមនាមបូកជាមួយគុណនាមតែបើភាសាអង់គ្លេសវាអាចមាន adjective ហើយវាអាចមាន noun ឬមួយក៏វាអាចមាន noun ឬមួយក៏វាអាចមាន article ឬមួយក៏ noun អីចឹងទៅអញ្ចឹងមកឧទាហរណ៍បន្តិចមក example the dog អញ្ចឹងអាពាក្យថា the dog នេះវាក៏ជា subject បានដែរបាទអញ្ចឹងវាគឺជា noun phrase កន្សោមនាមឥឡូវយើងមើលពាក្យ my sister បងប្អូនស្រីរបស់ខ្ញុំអញ្ចឹងអានេះវាអាចជាកន្សោមនាមដោយសារតែវាមាន my បូកជាមួយនឹង sister បាទ possessive adjective បូកជាមួយនឹង noun វាក្លាយទៅជា noun phrase អញ្ចឹងក៏វាក្លាយទៅជា subject pronoun បានដែរ Nara and Nari ជាឈ្មោះមនុស្ស Nari ក៏ជាឈ្មោះមនុស្ស
ចឹងនៅពេលដែលគេសំដៅ noun បញ្ចូលគ្នាហ្នឹងអាទាំងអស់ហ្នឹងគឺជា noun បញ្ចូលគ្នាហ្នឹងក៏គេចាត់ទុកថាវាគឺជា subject ដែរ his pencil ខ្មៅដៃរបស់គាត់ would he ជាឈ្មោះរបស់មនុស្សម្នាក់អញ្ចឹងក៏ជា subject ដែរតែបងអូនត្រូវចាំថា noun phrase ឬមួយក៏ subject pronoun នេះនៅពេលដែលយើងចង់ឲ្យវាคล้ายទៅជា subject លុះត្រាតែវានៅខាងមុខកិរិយាសព្ទបាទបើនិយាយឲ្យស្រួលស្ដាប់ទៅគឺវានៅខាងឆ្វេងកិរិយាសព្ទហើយចាំមួយទៀតថាវាជា subject បានលុះត្រាតែគេចង់ពោលសំដៅទៅលើអាទាំងអស់ហ្នឹងគឺធ្វើសកម្មភាពអញ្ចឹង teacher ដាក់ខាងក្រោម the persons or things that is doing the action មានន័យថាមនុស្សឬមួយក៏វត្ថុឬមួយក៏រឿងរ៉ាវអីមួយដែលកំពុងតែធ្វើសកម្មភាពអញ្ចឹងមានន័យថា are you we they he she it the dog my sister Nara and Nari his pencil or would he ហ្នឹងគឺអ្នកធ្វើសកម្មភាពនៅក្នុងប្រយោគបើអ្នកធ្វើសកម្មភាពនៅក្នុងប្រយោគមានន័យថាវានៅខាងមុខកិរិយាសព្ទអូខេអញ្ចឹងបានវាអាចคล้ายទៅជា subject បានអញ្ចឹងបងអូនក៏លេខទៅមើលដោយ teacher ធ្លាប់បានបរៀនបងប្អូនតើទៅមួយ subject pronoun ហើយអញ្ចឹងពាក្យថា subject pronoun កន្លែងនេះគឺគេប្រើវាបានតែជា subject ទេសព្វនាមមួយហ្នឹងគឺត្រូវបានប្រើវាជា subject ទេមិនអាចប្រើជា object បានទេបាទអញ្ចឹងគឺវាតែងតែនៅខាងដើមប្រយោគជានិច្ចបាទតោះឥឡូវយើងដឹង subject ហើយយើងបន្តទៅកាន់កិរិយាសព្ទភាសាអង់គ្លេសគឺគេហៅថា verb សម្រាប់កិរិយាសព្ទនេះផងដែរបងប្អូនដឹងហើយថាកិរិយាសព្ទគឺគេសំដៅទៅលើសំដែងសកម្មភាពឥរិយាបថដែលសំដែងសកម្មភាពហើយកិរិយាសព្ទទៀតបាទនៅក្នុងភាសាខ្មែរយើងគឺវាមានសកម្មហើយនិងអកម្មភាសាអង់គ្លេសaction verb ហើយនឹង state verb មានកិរិយាសព្ទសកម្មអកម្មអីចឹងទៅប៉ុន្តែថ្ងៃនេះគឺ teacher បង្ហាញអំពីកិរិយាសព្ទសកម្មមួយចំនួននៅក្នុងនេះដូចជាពាក្យ jump load sing ច្រៀង study សិក្សា eat ញ៉ាំ dance រាំ cry យំ think គិត read អាន pull ទាញ sit down អង្គុយ wave បក់ដៃឬមួយក៏កវីដៃអីចឹងទៅ drink ផឹក swim ហែលទឹកអញ្ចឹងអាទាំងអស់ហ្នឹងគឺសុទ្ធតែមានសកម្មភាពបាទឥឡូវយើងទៅមើលខាងនេះវិញអញ្ចឹងកិរិយាសព្ទខ្លះស្តីដូចគ្នាទេបាទគ្រាន់ដាក់មកដើម្បីឲ្យបងប្អូនមើលឃើញរូបភាពប្លែកៗគ្នា walk ដើរ run រត់ stand ឈរ cry យំ read អាន laugh សើច play លេង ride ជិះកង់អីចឹង think គិត jump load បាទអញ្ចឹងកិរិយាសព្ទខាងនេះហើយខាងនេះវាអត់ខុសគ្នាទេវាដូចតែគ្នាទេអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលបងប្អូនក៏លេខឃើញថាវាជាកិរិយាសព្ទតើកិរិយាសព្ទវានៅទីតាំងនៅកន្លែងណានៃប្រយោគអញ្ចឹងកិរិយាសព្ទនៅក្នុង present simple នេះគឺវានៅចំកណ្ដាលនៃប្រយោគឬមកក៏ល្បះបើយើងក៏លេខមើលទៅគឺវានៅខាងក្រោយ subject វានៅខាងក្រោយ subject ហើយក៏វានៅខាងមុខ object ដែរអញ្ចឹងមានន័យថាវានៅទីតាំងចំកណ្ដាលអញ្ចឹងនៅពេលដែលបងអូនបង្កើតប្រយោគសូមកិរិយាសព្ទនៅចំកណ្ដាលអញ្ចឹងបើអត់មានកិរិយាសព្ទទេប្រយោគមួយហ្នឹងក៏មិនអាចកើតឡើងបានដែរអញ្ចឹងបន្តពី subject បងអូនត្រូវតែដាក់ verb បាទដោយសារតែនៅក្នុង present simple នេះ teacher អត់ទាន់បង្ហាញបងប្អូនអំពីការបន្ថែម ses ទៅក្នុងប្រយោគស្របអីអត់ទាន់ទេចាំនៅវីដេអូតាមវីដេអូក្រោយទៀតបាទឥឡូវយើងដឹងកិរិយាសព្ទហើយឥឡូវយើងចូលមកដល់ចុងក្រោយគឺ object សម្រាប់ object នេះគឺភាសាខ្មែរយើងគឺស្មើនឹងកម្មបត្តិបាទនៅពេលដែលបងអូនទាំងអស់គ្នាឃើញឧទាហរណ៍ពី object ហើយបងប្អូនទាំងអស់គ្នាក៏ថាមិញខ្ញុំឃើញថា the dog my sister Nara and Nari his pencil ឬមកក៏ would he នឹងជា subject តាហើយមិនបានឥឡូវមកជា object វិញអញ្ចឹងបាទត្រូវចាំថា object គឺវាកើតឡើងអំពី noun ឬក៏ noun phrase អំពីនាមឬមួយក៏កន្សោមនាមបាទអញ្ចឹងវាដូចតែគ្នាជាមួយនឹង subject ដែរគ្រាន់តែវានៅទីតាំងខុសគ្នា
បើវាជា subject លុះត្រាតែ noun ហើយ noun phrase នឹងវានៅខាងដើមប្រយោគឬមកក៏វាអ្នកធ្វើសកម្មភាពប៉ុន្តែបើវាខ្លាយទៅជា object លុះត្រាតែវានៅខាងក្រោយកិរិយាសព្ទមានន័យថាវាទទួលរងឬមកក៏ទទួលអំពីសកម្មភាពឬមកក៏រងអំពើណាមួយចឹងទៅអញ្ចឹង teacher ដាក់ថា the persons or thing that is receiving the actions មនុស្សឬមួយក៏វត្ថុដែលទទួលរងនៅសកម្មភាពឥឡូវឧទាហរណ៍ដូច teacher និយាយថា he drive a car he គាត់បើកឡានអញ្ចឹងគាត់ម្នាក់នឹងធ្វើសកម្មភាពបើកដល់ពេលឡាននឹងត្រូវបានរងអំពើដោយគាត់នឹងអញ្ចឹងណាបានឡានទៅមុខបាន the car ហ្នឹងគឺជាអ្នកទទួលរងនៅអំពើបាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំឆ្ងល់ថាមិនបានដូចគ្នាអញ្ចឹង subject វានៅខាងដើមប្រយោគឬមួយក៏មុខកិរិយាសព្ទ object គឺវានៅខាងក្រោយកិរិយាសព្ទបាទអញ្ចឹងគ្រាន់តែខុសគ្នាមួយទេគឺ subject អ្នកធ្វើអំពើដល់ពេល object គឺអ្នកទទួលរងអំពើបាទតោះឥឡូវបងប្អូនទាំងអស់គ្នាត្រឡប់មកមើលប្រយោគខាងដើមដែល teacher បង្ហាញខាងដើមហ្នឹងគឺមើលឃើញហើយនេះបាទអញ្ចឹង subject គឺទីតាំងរបស់វានៅខាងមុខកិរិយាសព្ទពាក្យ my father អញ្ចឹងវាគឺនៅខាងដើមប្រយោគឬមួយក៏នៅខាងមុខកិរិយាសព្ទឬក៏យើងអាចនិយាយបានថានៅខាងឆ្វេងកិរិយាសព្ទសម្រាប់ verb វិញគឺវានៅចំកណ្ដាលនៃប្រយោគមានន័យថាវានៅខាងក្រោយ subject បាទហើយក៏វានៅខាងមុខ object ដែរអញ្ចឹង verb ហ្នឹងគឺវាគឺដើរតួនាទីយ៉ាងសំខាន់ដើម្បីឲ្យយើងដឹងថាកាលមួយហ្នឹងគេនិយាយនៅពេលណាគេធ្វើសកម្មភាពនៅពេលណាអីចឹងទៅអញ្ចឹងកិរិយាសព្ទសំខាន់ណាស់ដើម្បីឲ្យយើងកំណត់អត្តសញ្ញាណពេលវេលានៃប្រយោគនោះកើតឡើងហើយចុងក្រោយ object ហ្នឹងគឺមានទីតាំងនៅខាងក្រោយកិរិយាសព្ទមានន័យថា object គឺនៅខាងក្រោយគេបង្អស់ហើយobject ហ្នឹងវាកើតឡើងមកពី noun ឬមួយក៏ noun phrase ដូចតែ subject ដែរ subject កើតឡើងពី noun ឬមួយក៏ noun phrase ហើយមួយទៀតគេអាចប្រើ subject pronoun ដែលជាសព្វនាមគោលបានអញ្ចឹងណាអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាដឹងអំពីមូលដ្ឋានគ្រឹះរបស់ present simple ហើយគឺបងប្អូនឃើញហើយថាវាមានទម្រង់ subject plus verb ហើយនឹង object តោះឥឡូវបងប្អូនទាំងអស់គ្នាក៏លេខមកមើលឧទាហរណ៍មួយចំនួនប្រហែលជា4ឧទាហរណ៍នៅក្នុងនេះតោះទៅមើល I speak Khmer I speak Khmer ឥឡូវមើល I គឺជាអី I នៅខាងដើមប្រយោគឬមួយក៏នៅខាងមុខកិរិយាសព្ទអញ្ចឹង teacher យក subject pronoun យកមកដាក់ហ្មងអានេះ subject គោលហ្មង speak និយាយកិរិយាសព្ទវាមានសកម្មភាពដល់ពេល Khmer នៅខាងក្រោយកិរិយាសព្ទឥឡូវបើ teacher យកខ្មែរយកទៅដាក់ខាងមុខមកវិញហើយបន្តមកទៀតខ្មែរ work at home ខ្មែរ work at home អញ្ចឹងមកអញ្ចឹងខ្មែរនោះវាដើរតួជា subject វិញប៉ុន្តែខណៈពេលប្រយោគនេះឬមកក៏លក្ខខណ្ឌនេះខ្មែរនៅខាងក្រោយគឺត្រូវបានរងអំពើដោយ I នេះ I អ្នកនិយាយអីគេនិយាយខ្មែរអញ្ចឹងគឺខ្មែររងអំពើនៃប្រយោគហ្នឹងអញ្ចឹងវាគឺជាកម្មបត្តិវិញហើយអញ្ចឹង I speak ខ្មែរបាទអញ្ចឹងខ្មែរហ្នឹងគឺជា noun នៅពេលដែលវានៅខាងក្រោយកិរិយាសព្ទវាដើរតួនាទីជា object វិញឥឡូវទៅមើលប្រយោគបន្ត My sister cook dinner My sister cook dinner បងស្រីរបស់ខ្ញុំឬក៏ប្អូនស្រីរបស់ខ្ញុំហ្នឹងចម្អិនអាហារពេលល្ងាចតោះឥឡូវក៏លេខមកមើល My sister ថ្នាក់ពាក្យរបស់វានៅទីតាំងកន្លែងនេះវាគឺជា noun phrase វាគឺជា clear ឬមួយក៏កន្សោមនាមបាទនៅពេលដែលវានៅខាងមុខកិរិយាសព្ទនេះវាដើរតួនាទីជា subject ហើយ cook ចម្អិនវាដើរតួនាទីជាកិរិយាសព្ទនៅក្នុងប្រយោគនេះបាទហើយ dinner ដើរតួនាទីជា object ដោយសារតែវានៅខាងក្រោយប្រយោគឬមកខាងក្រោយកិរិយាសព្ទអញ្ចឹង my sister cook dinner ត្រូវបានគេបែងចែកដាច់អញ្ចឹងបាទបងប្អូនទាំងអស់គ្នាអត់ស្គាល់ថាអ្វីជា subject អត់ស្គាល់អ្វីជា verb ឬមួយក៏អ្វីជា object ទេបងប្អូនអាចសិក្សាតនបានទេឥឡូវមកឧទាហរណ៍មួយទៀត We read the book ពួកយើងអានសៀវភៅ We កន្លែងនេះវាគឺជា subject បាទឈ្មោះរបស់វាវិញគឺ subject pronoun បាទនៅពេលដែលវានៅខាងមុខកិរិយាសព្ទហ្នឹងវាគឺដើរតួនាទីនៅក្នុងប្រយោគនេះជា subject ហើយ
read អានគឺជាកិរិយាសព្ទដល់ពេល the book នៅខាងក្រោយកិរិយាសព្ទវាដើរតួនាទីជា object វាទទួលអំពើសភៅហ្នឹងអីគេសភៅត្រូវបានគេអានអ្នកណាគេអ្នកអានពួកយើងអញ្ចឹងមានន័យថានេះរងអំពើអំពី we នេះអ្នកធ្វើសកម្មភាពមិនធ្វើសកម្មភាពអានអីគេអានសៀវភៅអញ្ចឹងមកអញ្ចឹងវាបានបែងចែកដាច់ដោយឡែកពីគ្នាតោះចុងក្រោយ My dog eats the bone My dog eats the bone ឆ្កែរបស់ខ្ញុំអង្កៀមឆ្អឹងមិនឆ្កែរបស់ខ្ញុំស៊ីឆ្អឹងណាឆ្អឹងមិនអាចស៊ីបានទេអង្កៀមកន្លែងនេះយើងអាចបកប្រែអង្កៀមបានអញ្ចឹង My dog អ្នកធ្វើសកម្មភាពអីក៏ដោយឲ្យតែធ្វើសកម្មភាពគេហៅវាថាជា subject eat ជាកិរិយាសព្ទដោយសារវាមានសកម្មភាព the bone វាគឺជាកន្សោមនាមទីតាំងកន្លែងនេះបើវានៅខាងក្រោយកិរិយាសព្ទវាទទួលរងអំពើអំពីប្រធានដែលធ្វើអំពើនឹងបាទអញ្ចឹងទាំងអស់គ្នាសូមកលេចមើលអាចនៅខាងមុខកិរិយាសព្ទនេះអក្សរដែលខ្មៅនេះនៅខាងខាងមុខអក្សរពណ៌ក្រហមនេះដែលជាកិរិយាសព្ទហ្នឹងគេថាឲ្យតែនៅខាងមុខហ្នឹងវាដើរតួនាទីជា subject អាក្រហមនេះវាមានសកម្មភាពនៅក្នុងប្រយោគគឺវាជាកិរិយាសព្ទហើយខាងក្រោយកិរិយាសព្ទហ្នឹងគឺដើរតួនាទីជា objects បាទហើយចំពោះកិរិយាសព្ទ cooks eats ថែម s ហ្នឹងអានឹងចាំមេរៀនក្រោយចាំ teacher បញ្យល់ថាហេតុអីបានវាត្រូវថែមហេតុអីបានមិនត្រូវថែមបាទអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះបើសិនបើគិតថាវាសំខាន់សូមចែករំលែកឲ្យមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាទៀតផ្សេងទៀតហ្នឹងគឺបានសិក្សាដូចគ្នាអរគុណជម្រាបលា Goodbye see you next video